បាទសួស្តីពុកម៉ែបងហើយថ្ងៃនេះដែរឆ្នៃលោកតំតាគេខ្ញុំចង់ហាងតំតាមានលៃល្អធូរថ្លៃជាងទីផ្សារបាទបាទថ្ងៃនេះដែរខ្ញុំបាទក៏មានតំគ្រឿងទីដែរមានជំនួងវងគឺ Honda PCX បាទបាទចំពោះម្លាយវិញខ្ញុំបាទក៏មានដាក់នៅខាងមុខក្រោយវីដេអូបាទចំពោះតំនេះវិញសិនស្អាតល្អថ្មីលន់អរើបាទជាពេលតំមានពន្ធត្រូវបងប្អូនមានចំណាប់អារម្មណ៍ចង់ទិញសូមជួយរារាំងអ្នកទំនើបទៅកាន់ចាស់តោកតដែលមានលេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទហើយសិនពុកម៉ែបងប្អូនមានចំណងអាចខមមិននៅខាងក្រោមវីដេអូតឬក៏អាចសាកសួរព័ត៌មានថាតើយ៉ាងវិស្វកម្មពេញរបស់ខ្ញុំបានដែលមាននៅខាងមួយក្រោមវីដេអូបាទចំពោះទីតាំងវិញខ្ញុំបានក៏មានដាក់នៅខាងក្រោមវីដេអូនេះបាទហើយសិនពុកម៉ែបងប្អូនមានចំណងចង់លោកអាចារ្យត្រមរូបភេទអាចអ្នកតំណងតាមប្រសពខ្ញុំបានមានខាងមួយក្រោយតោហើយសិនពុកម៉ែបងប្អូនបានធ្វើលេខទូរស័ព្ទទៅទីតាំងនៅថាតើលោកបានហើយមកជាចំណងខ្ញុំបាទសូមអរគុណដល់ពុកម៉ែបងប្អូននៅក្នុងប្រព័ន្ធនៃឆានែលលោកតោរបស់ខ្ញុំបាទសូមអរគុណ